ចាជម្រាបសួរប្រិយមិត្តដែលកំពុងតែរីករាយទស្សនាជាមួយនឹងការ live តួនៃគេហទំព័របងធំជាទីគោរពនិងជាទីរាប់អានចាសួស្តីដល់អ្នកគ្នានាងខ្ញុំធីតាចានាងខ្ញុំលីធីចាចានាងខ្ញុំទាំងពីរបានមកកំដរប្រិយមិត្តទាំងអស់គ្នាជាមួយនឹង ID ជាច្រើនចាជាមួយនឹងព័ត៌មានការងារជាច្រើនចាវិសាប្រាមុនយើងក៏មានការងារជាច្រើនហើយសប្តាហ៍នេះរត់ទៅច្រើនទៅទៀតហើយមានវិស័យផ្សេងផ្សេងជាច្រើនទៀតចា៎ហើយនាងខ្ញុំតាំងពីគាត់ជម្រាបត្រួសត្រួសតកតងជាមួយខាងវិស័យដូចថាមកពីខាងបណ្ដាអាស្ថាប័នឬក៏ក្រុមហ៊ុនមួយចំនួនចា៎ចា៎បើនិយាយពីការងារមានដូចជាតកតងទៅនឹងខាងព័ត៌មានវិទ្យាឬក៏យើងហៅថា IT ហ្នឹងឬក៏គណនីអ្នក design ចាខាង marketing ឬក៏ sales អញ្ចឹងណាចាចាចាហើយមិនតែប៉ុណ្ណោះមានការងាររៀងគេហៅថា low skill data ចាមានចាមានការងារជាច្រើនជាដែលគណៈថាមានខុសផ្លែកគ្នា feel ខុសផ្លែកគ្នាជាច្រើនហើយមិនត្រឹមតែប៉ុណ្ណោះយើងក៏មាន video tip តកតងទៅនឹងការ apply ការងារតាមគេហៅទំព័របងthom.com មិនត្រឹមតែប៉ុណ្ណោះយើងក៏មាន agent job ផងដែរចាក៏ប៉ុន្តែគាត់ជម្រាបជួបជួបមើលតែមានអារម្មណ៍ថារៀងអារម្មណ៍ខ្លាំងដែរដោយសារថ្ងៃនេះមានការងាររៀងយ៉ាងផ្លាយផ្លាយហើយមកពីមួយទៀតបើសិនជាប្រិមិត្តដឹងហើយយើងចាប់រំត្រង់ថាថ្ងៃនេះមានការងារមកពីខាងស្ថានទូតដែរចាអញ្ចឹងថ្ងៃនេះគឺសូមឲ្យអ្នកទាំងអស់គ្នារងចាំតាមដានទស្សនាតាំងពីដើមរហូតចប់ហើយមួយទៀតប្រសិនជាអាចអញ្ចឹងណាប្រិមិត្តទាំងអស់គ្នាអាចជួយ share ឬក៏ like សម្រាប់ការ live តនេះដើម្បីឲ្យការ live តនេះទៅដល់ប្រិមិត្តមួយចំនួនដែលគាត់កំពុងតែចាជាពិសេសមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាព្រោះថ្ងៃពេលដែលគាត់ទទួលបាននៅព័ត៌មានទៅគាត់ជាការជួយពួកគាត់ដើម្បីទទួលបានព័ត៌មានអំពីការងារដែរចាហើយប៉ុន្តែឲ្យប្រិមិត្តទាំងអស់គ្នាឲ្យមួយទៀតដែរបើសិនជាលោកអ្នកមានចង្ងល់ឬក៏សំណួរតកតងជាមួយនឹងការ live តឬក៏តកតងជាមួយនឹងចាវីដេអូតិចៗទៀតយើងនឹងមានវីដេអូចាហើយមួយទៀតបើសិនជាលោកអ្នកកំពុងតែស្វែងរកការងារក៏លោកអ្នកក៏អាច comment បានបើសិនជានាងខ្ញុំទាំងពីរអាចឆ្លើយតបជាមួយនឹងការ comment របស់អ្នកទាំងអស់គ្នានាងខ្ញុំនឹងឆ្លើយភ្លាមៗប៉ុន្តែបើសិនជានាងខ្ញុំមិនបានឆ្លើយទេខាងក្រុមការងាររបស់នាងខ្ញុំនឹងឆ្លើយទៅតាមរយៈ comment ជា link ឬក៏ comment ជាអក្សរអីចាចាអញ្ចឹងកុំឲ្យខាតពេលយូរយើងសូមទៅកាន់ ID តែទី1តែម្ដងចាពីខាងភ្នំពេញ commercial boy ភ្នំពេញ commercial bank បានន័យថាគឺជាធនាគារចាតែតឹងទៅនឹង ID វិញគឺ64553ចាគាត់ត្រូវការមុខរំណែង loan officer ចំនួន5មុខរំណែងតែតឹងទៅនឹង teller គឺ5មុខរំណែងផងដែរគឺសុទ្ធតែជាមុខរំណែងច្រើនច្រើនតែម្ដងចាគាត់តែមួយមុខរំណែងតែត្រូវការប្រហែលជាខ្ទង់4ទៅ5នាក់ចាចាហើយមួយទៀតខាង customercustomer satisfaction professional ជាស្រ័យទាំងអស់គ្នាពាក្យនេះខ្ញុំអានឲ្យសួរច្បាស់ចាហើយខាងអីគេខាង property evaluator ចាមួយមុខតំណែងចាខាង graphic designer ចំនួនមួយមុខតំណែងចាខាង compliance officer ចំនួនមួយមុខតំណែងផងដែរហើយខាង marketing officer ក៏មួយមុខតំណែងចា ID ដំបូងមកពីខាងភ្នំពេញcommercial bank ចា៎ហើយឥឡូវនេះអ្នកខ្ញុំជម្រាបនៅខាងធនាគារមួយទៀតចា៎ចា៎មកពីខាង CIMB bank ចា៎ PLC ដែលមាន ID ដូចជា64567ដែលគាត់កំពុងតែជ្រើសខាងផ្នែក executive finance ហើយនិងខាង head information and operation ខាង relationship manager ចា៎ខាង assistant mortgage manager mortgage ចា៎ mortgage manager អាហ្នឹងខាង tax ទីដែរតាក់តងទៅនឹងការបងរំលោះអីហ្នឹងចាចា assistant mortgage manager ចាមួយទៀតគឺខាង assistant relationship manager ខាង head learning and development ចាខាង network management lead
ចាខាងខាង head consumer sale and distribution ចាហើយក៏មានខាង customer service officer ផងដែរចាអរប្រិយមិត្តអរគ្នាលោកអ្នកបានជ្រាបអំពី ID ដំបងដែល2 ID ទាំង2ពីដំបងខាង brand ចាសិតតែមកពីខាងធនាគារហើយក៏មុខលំណែងក៏ច្រើនច្រើនដែលខុសខុសគ្នាផងដែរតែប៉ុននេះជាឱកាសសម្រាប់លោកអ្នកដែលកំពុងតែស្វែងរកការងារពីព្រោះអីបើសិនជាលោកអ្នកដោយថាកំពុងតែសិក្សាក្នុងដោយថាផ្នែកខាងធនាគារអញ្ចឹងណាចា៎រៀនធនាគារជាឱកាសហើយពីព្រោះដោយសារតែ ID ដំបូងក្នុង2គឺនិយាយភាគច្រើនគឺតកតងជាមួយនឹងអាការងារដែលមកពីខាងធនាគារចាឥឡូវនេះចូលទៅដល់ខាងអង្គការវិញម្ដងចាចូលទៅដល់ខាងអង្គការវិញម្ដងគឺខាង Cambodian Children Fund ដែលមាន ID 64574ចាកដែលសម្រាប់ position ដែលគាត់កំពុងតែជ្រើសរើសគឺខាងផ្នែក Creative Designer ចាគាត់ជ្រើសរើសតែមួយមុខតំណែងទេប៉ុន្តែនេះក៏សម្រាប់អ្នកដែលឆ្លងខាង design ដែរអញ្ចឹងណាចាអញ្ចឹងយើងសូមបន្តទៅ ID មួយទៀតមកពីខាង Chipmong NC Siemens Corporation ដែលមាន ID 64577ចាដែលគាត់កំពុងតែជ្រើសរើសខាងផ្នែក Industrial Sales Manager មួយមុខតំណែងខាង Sales Engineer 3មុខតំណែងចាខាង Branding Officer មួយមុខតំណែងចា៎ហើយនៅមានទៀតចា៎គឺខាង cost accounting inventory and fixed asset control officer ចំនួនមួយតំណែងមួយមុខតំណែងផងដែរចា៎ខាង business finance analyze មួយមុខតំណែងចា៎ហើយខាង sourcing and ចា៎ freight officer sourcing and freight rate officer ចំនួនមួយមុខតំណែងចា៎ខាង customer care officer 4មុខតំណែងចា៎ហើយក៏មានពីខាង warehouse supervisor ចំនួនមុខតំណែងផងដែរហើយខាងOH engineer 3មុខតំណែងចាចានេះគឺជាការងារដែលមកពីខាង Chipmong Incense Cement Chipmong NC ចាខាង corporation ចាចា ID គឺ64577ឥឡូវយើងចូលមក ID មួយទៀតគឺ ID 64579ចាដែលមកពីខាង Prepay Co Ltd ចាជាអ្នកជឿថាអ្នកទាំងអស់គ្នាពិតជាស្គាល់ហើយ Prepay ចាចាគឺគាត់កំពុងតែជ្រើសរើសខាងផ្នែក business analyze manager មួយមុខតំណែងចាក៏មានខាង digital service development manager ពីរមុខតំណែងឯណោះអូស្រៀងច្រើនច្រើនណាចាចាខាង legal and compliance manager ចាខាង chief information officer ឬក៏ chief technology officer ហើយក៏មានខាង dispute and settlement supervisor ផងដែរចាអើយឥឡូវនេះដោយសារចាអឺប្រិមត្តទាំងអស់គ្នាក៏កំភ្លេចនៅរឿង comment ហើយសួរថាចង់កំពុងតែស្វែងរកការងារអីនឹងខ្ញុំក៏អាចបើសិនជានឹងខ្ញុំអាចឆ្លើយបាននឹងខ្ញុំនឹងឆ្លើយឥឡូវនេះយើងចូលទៅខាងអើយប្រិមត្តរបស់យើងក៏បាន comment មកហើយគាត់ឈ្មោះសេងភិរុនចាមានការងារជាមេជាងកាត់ដេរតែបងខ្ញុំមានជំនាញកាត់ដេរជាច្រើនឆ្នាំខាងផ្នែកលក្ខណៈអើយើងអាចថា design បានទេទីដាកាត់ដេរយើងក៏អាចខាង design mode ឬក៏มันចូលលក្ខណៈថា design អញ្ចឹងទេបងតែការងារគាត់ចូលទៅក្នុងលក្ខខណ្ឌ low skill វិញឯងចាអញ្ចឹងបើសិនតែគាត់ចង់បានការងារគាត់ចូលទៅក្នុងគេហទំព័របងធំ .com ហើយចូលយក filter ថា low skill អញ្ចឹងទៅនឹងមានការងារដែលតាក់ទងនឹងគាត់ចាហ្នឹងហើយហើយមួយទៀតចាសម្រាប់ប្រិយមិត្តដែរដូចថាបើសិនជាដូចថាភិរុនបើសិនជានាងខ្ញុំអត់បានឆ្លើយនាងខ្ញុំតែពាក់បានឆ្លើយអញ្ចឹងក្រុមការងាររបស់នាងខ្ញុំនឹងអាចសរសើរជាលេងវិញម្ដងចាចាអញ្ចឹងភិរុនកុំបារម្ភអីគ្រាន់ថាហៀងយូរបន្តិចក្នុងការសែនអញ្ចឹងណាភិរុនចាចាមួយទៀតមានពីខាង Vestic Corporation ID 64585ចាដែលគាត់កំពុងតែជ្រើសខាង Academic Manager
គឺតើគឺតេតតងជាមួយនឹងខាង Adult English Program ចា៎ខាង Western Corporation គាត់មានត្រូវការជ្រើសរើស Software Developer Intermediate ឬក៏ Senior ពីចា៎អូចា៎ចា៎នេះខ្ញុំរៀងច្រឡំរៀង ID ចា៎ហើយមួយទៀតគាត់ត្រូវការ Web Designer Intermediate ឬក៏ Senior បានន័យថាថាចង់និយាយថាបើនិយាយពី level វិញគឺ intermediate ឬក៏ senior ចាចាហើយមួយទៀតគឺខាង IT support ចាឥឡូវនេះតម្រូវការខាង IT ក៏រៀងច្រើនណាស់ណាចាអញ្ចឹងស្រីសុំបញ្ជាក់ខាង Westside Corporation បាញ់មិញ ID 64585គឺគាត់ត្រូវការមុខតំណែង software developer ខាង web designer ហើយនិង IT support ចាហើយយើងមានប្រិមត្តយើងមួយទៀតគឺឈ្មោះពេជ្រ Cambodia ចាគាត់ comment សួរថាតើជំនាញទេសចរមានអត់ចាសម្រាប់កប៉ាល់នាងខ្ញុំអត់អាចឆ្លើយបានទេលុតត្រាតែខាង team របស់នាងខ្ញុំទៅអាចឆ្លើយបានចាហើយសម្រាប់លេខវិញខាង team យើងខ្ញុំនឹងឆ្លើយបន្តចាចាឥឡូវនេះនាងខ្ញុំទៅតមួយទៀតទៅខាង Westline Education ឃើញថាមិនតេតងទៅនឹងក្រុមហ៊ុនឥឡូវយើងចូលទៅដល់ខាងវិស័យអប់រំម្ដងចាចា Westline Education Group ដែលមាន ID 64617គាត់ត្រូវការ Academic Manager ដែលខ្ញុំមិនច្រឡំហ្នឹងចាចាចំនួនមុខតំណែងដែលសម្រាប់ Adult English Program បានន័យថាបង្រៀនមនុស្សពេញវ័យចាហើយមកទៅខាង Academic Manager English Kindergarten ចា Young Learner Program មួយមុខតំណែងចាហើយក៏មានខាង Assistant Vice Principal ចំនួនមួយមុខតំណែងផងដែរចាខាង Finance Supervisor មួយមុខតំណែងចាខាង Accountant ពីរមុខតំណែងចាខាង Stockkeeper មួយមុខតំណែងចាហើយក៏មាន Teacher of English ចំនួន5មុខតំណែងឯណោះមួយទៀតមកពីខាង Westling ចា Westline ចាគឺខាង impact threat ចា expat threat teacher ចំនួន5មុខតំណែងចំនួន5មុខតំណែងចាគឺទៅនៅក្នុងនេះមានគឺដូចជាខាងគ្រូបង្រៀនមានខាង finance ចាមានច្រើនខុសៗគ្នាចាមានច្រើនមានខាង IT ដែលយើងជម្រាបមកពីដើមមកណាចាក៏ប៉ុន្តែខ្ញុំគិតថាប្រហែលជាមានប្រិមត្តមួយចំនួនគាត់កំពុងតែ note តុកឲ្យថាហ្នឹងការងារមួយនេះសំនឹងខ្ញុំចាចាហើយបើសិនជាប្រិមត្តទាំងអស់គ្នាចាប់អារម្មណ៍ជាមួយនឹងការងារហ្នឹងលោកអ្នកក៏អាចចូលទៅមើលក្នុងbongthom.com ទៅមើលថាតម្រូវការគេត្រូវការម៉េចឬក៏គេហៅថា requirement ណាចាចាចាអឺហើយយើងសាកមើលទៀតមើលមានប្រិមត្តយើង comment មកទៀតអត់ចាឥឡូវនេះខ្ញុំបន្តទៅខាងចូលអេមបាស៊ីវិញខាងស្ថានទូតម្ដងគឺខាង British Embassy គាត់មាន2 ID គឺ64621និង64642ដែល ID 64621ហ្នឹងគឺត្រូវការខាង A2L ចា Counselor Officer ចាសម្រាប់ ID មួយទៀតគឺ64642 Head of Department for International Trade ចាផងដែរចាដូចនាងខ្ញុំតាំងពីបានជម្រាបអំបញ្ញមិញអញ្ចឹងនៅក្បាលដំបូងចាគឺថ្ងៃនេះយើងមិនត្រឹមតែនិយាយតាក់ទងជាមួយនឹងការស្វែងរកនៅការងារគឺយើងនឹងមានវីដេអូដែលតាក់ទងជាមួយនឹងរបៀបដាក់ពាក្យចាការនៅក្នុងគេហទំព័របងធំ .com ចាចាគឺឥឡូវហ្នឹងគេហទំព័របងធំ .com យើងអាច apply ការងារតាមលើគេហទំព័របងធំ .com បានអញ្ចឹងពិតជាងាយស្រួលមែនតើគ្រាន់តែអ្នកទាំងអស់គ្នាមើលទៅឃើញអូមុខតំណែងហ្នឹងយើងពេញចិត្តសូម apply ភ្លាមចាហើយសម្រាប់របៀបនៃការធ្វើវិញយើងនឹងមានវីដេអូសម្រាប់បង្ហាញលោកអ្នកដូច្នេះសូមលោកអ្នករីករាយទស្សនាជាមួយនឹងវីដេអូរបស់យើងខ្ញុំដូចតទៅចា
របៀបដាក់ពាក្យធ្វើការងារនៅលើគេហទំព័រ bongphom.com លោកអ្នកគ្រាន់តែចូលទៅក្នុងគេហទំព័រ bongphom.com ហើយជ្រើសរើសការងារណាមួយដែលលោកអ្នកពេញចិត្តសូមជ្រើសរើសមុខតំណែងណាមួយដែលលោកអ្នកចង់ដាក់ពាក្យរួចចុចទៅលើពាក្យថា apply now ប្រសិនបើលោកអ្នកមិនទាន់ login អ្នកត្រូវធ្វើការ login ជាមុនសិនលោកអ្នកនឹងឃើញនៅផ្ទាំងមួយនេះដែលប្រាប់ពីព័ត៌មានសម្រាប់ដាក់ពាក្យនិងការណែនាំក្រោយពីទទួលយកលក្ខខណ្ឌទាំងអស់សូមចុចទៅលើពាក្យថា apply now រួចធ្វើការជ្រើសរើសនៅ cover letter ដែលលោកអ្នកបានបង្កើតប្រសិនបើមានឬក៏អាចរំលងឬធ្វើការកែប្រែ cover letter ប្រសិនបើអ្នកយល់ថាត្រូវកែបន្ទាប់មកជ្រើសរើសយកនៅ CV របស់លោកអ្នកដើម្បី upload រួចចុចពាក្យថា apply ជាការស្រេចដើម្បីមើលការងារដែលលោកអ្នកបានដាក់ពាក្យសូមចូលទៅក្នុង My Record My Apply Job ហើយវានឹងបង្ហាញឈ្មោះការងារដែលលោកអ្នកបានដាក់ពាក្យព័ត៌មានចាំបាច់សម្រាប់ដាក់ពាក្យគឺមានលេខទូរស័ព្ទនិងអាសយដ្ឋានទំនាក់ទំនងប្រសិនបើលោកអ្នកមិនទាន់មានព័ត៌មានទាំងពីរនេះសូមបំពេញវាជាមុនសិនមុននឹងធ្វើការដាក់ពាក្យសូមអរគុណចា៎យ៉ាងវិញណាចំពោះវីដេអូឃ្លីបជំនួយដែលតាក់ទងជាមួយនឹងរបៀបដាក់ពាក្យធ្វើការតាមរយៈគេហទំព័រ bongphom.com ចា៎សង្ឃឹមថាវីដេអូមួយនេះនឹងជាជំនួយដ៏ល្អសម្រាប់លោកអ្នកក្នុងការដាក់ពាក្យចា៎ពីព្រោះឯងពីមុនមិនទាន់មានអញ្ចឹងតែឥឡូវនេះខាងគេហទំព័របងធំផ្ដល់ភាពងាយស្រួលសម្រាប់លោកអ្នកនៅពេលដែលលោកអ្នកឆ្លងនឹងការងារអ្វីមួយគ្រាន់តែចុច apply ទៅហើយបន្ទាប់មកបង្កើត account មួយទៅចា៎ចា៎យើងអាចបាច់អូយើងត្រឡប់មក email យើងហើយយើងចាំអាច attach អីវាចំណាយពេលយូរ check time អញ្ចឹងចា៎ពីមុនវិញគ្រាន់តែយើងជិះ note ហើយបន្ទាប់មកយើងត្រូវទៅចូល mail ហើយយើងត្រូវសើចរក mail ខាងគេទៀតប៉ុន្តែមិនបាច់ចាំចាំយើងត្រូវ copy mail address ឬក៏ contact នឹងទុកចាវាធ្វើឲ្យយើងកាន់តែពេលចាចាហើយមិនត្រឹមប៉ុណ្ណោះជួនកាលទៅវាអាចនឹងយើងច្រឡំទៀតទៅពេលចាំចុចទៅហើយថយក្រោយចុចទៅថយក្រោយទៅវាពិបាកអញ្ចឹងនេះជាគេហៅដំណឹងល្អអញ្ចឹងណាដែលខាងគេហៅតំពាល់បងធំផ្ដល់ភាពងាយស្រួលសម្រាប់លោកអ្នកក្នុងការដាក់ពាក្យចាសម្រាប់ប្រើប្រាស់ទាំងអស់គ្នាចាឥឡូវនេះអត់តាក់ទងទៅនឹងវីដេអូគឺយើងបានបញ្ចាំងជូនដល់អ្នកគ្នាតែនៅសាររឿងមួយទៀតចាចាមុននឹងឈានចូលទៅដល់ការងារបន្ទាប់ទៀតយើងសូមឆ្លើយសំណួរដល់មកពីខាងសែនតៅចាសែនតៅចាដែលគាត់កំពុងគាត់សួរថាជាបងខ្ញុំចង់បានខាង Teller ឬក៏ខាង Account ចាចាមុននឹងយើងជម្រាបទៅទៅជួបដែរតើទៅនឹងខាង Teller និង Account ចាមកពីខាង Westland Education គាត់ត្រូវការ Accountant ចំនួន2មុខតំណែងឯណោះដែលមាន ID 64617ហើយក៏មានខាងធនាគារដែរគាត់ត្រូវការជ្រើសរើស Teller ចាគឺខាងក្នុងពេញខនខនចា PPCB ភ្នំពេញ Commercial Bank ដែលគាត់ត្រូវការ Teller ដល់ទៅ5មុខតំណែងអញ្ចឹងបានន័យថាឱកាសក្នុងការជាប់ហ្នឹងកាន់តែច្រើនទៀតខ្ញុំសូមបញ្ជាក់ ID សម្រាប់ Teller ហ្មងណាគឺ64553 53ចាចំពោះខាង Accountant វិញគឺ64617ចាចាឥឡូវនេះខ្ញុំសូមឆ្លើយសំណួរនៅ Lina Danko ចាគាត់សួរថាមានការងារក្រៅម៉ោងក្រៅម៉ោងអត់បងអញ្ចឹងណាចាកាប៉ិតយើងមានការងារក្រៅម៉ោងលីណាចាលីណាអាចបើសិនជាអាចណាបងផ្ដល់យោបល់ណាព្រោះអីនៅក្នុងគេហទំព័របងធំមានច្រើនគាត់ថាលីណាចូលទៅក្នុងគេហទំព័របងធំទៅហើយបន្ទាប់មកលីណាចុចទៅខាងស្ដាំដៃចុចរកភីធើចាបន្ទាប់មកលីណាមិនឃើញទេថាមាន part time job ពេលដាក់នៅលើហ្នឹង part time job full time ចាហើយមិនតែប៉ុណ្ណោះមានតាមការងារតាមមុខតំណែងទៀតចានឹងមានច្រើនជំរឿសម្រាប់លីណាអញ្ចឹងចាចាអញ្ចឹងយើងសូមបន្តទៅការងារខាងមុខទៀតគឺតាក់ទងទៅនឹងការងារ agent job ចាច
ចាតើតើតើនឹងការងារចិនជប់យើងមានតែដល់ដល់ទៅ5ក្រុមហ៊ុនចាចាដែលក្រុមហ៊ុនអត់ដែលទី ID ទី1ហ្នឹងគឺ64632មកពីចាចម្រើនមីក្រូ finance ក៏ត្រូវការមន្ត្រីឥណទានចំនួន10នាក់ជាច្រើនហើយក៏ត្រូវការបញ្ញាប់ទៀតចាបញ្ជាក់បន្តិចអឺហេតុអីបានជាគេថាចិនហ្នឹងជាលក្ខណៈបញ្ញាប់ចាហើយមួយទៀតជាឱកាសពិសេសហើយបើពួកឯងធម្មតាតើអឺចិនអញ្ចឹងគេជួនកាលទៅគឺរើសរឿងគឺបញ្ញាប់អញ្ចឹងចាអញ្ចឹងយកឱកាសយើងជួបកោបច្រើនអញ្ចឹងពេលយើងដឹងដំណឹងភ្លាមយើងចាប់ផ្ដើមអ플ាយភ្លាមអញ្ចឹងអ្នកទាំងអស់គ្នាអ្នកបងបងឬក៏បងប្អូនណាដែលគាត់ចង់ធ្វើការមន្ត្រីអន្តរជាតិនៅខាងចម្រើនមីក្រូ finance អញ្ចឹងកុំឲ្យខាត់ពេលអញ្ចឹងយើងចាប់ផ្ដើមដាក់ពាក្យទៅអញ្ចឹងឱកាសយើងជួបកោបកាន់តែច្រើនទៀតចាហើយនៅខាងមួយទៀតគឺ Southbridge International School Cambodia គឺចា driver of ISC ចាចា driver of CO ចាគឺត្រូវការ driver សម្រាប់ CO ដែលមាន ID 64522ចាដែលកំពុងតែជ្រើសរើសខាង driver of CEO ចាក្រុមហ៊ុនមួយទៀតគឺខាង Yusen Logistics Cambodia Co Ltd ដែលគាត់មាន ID 64518គាត់ត្រូវការជ្រើសរើស clearance staff ចំនួន2មុខតំណែងចាហើយមកពីខាងសៀមរាបវិញខាងសៀមរាប veterinary care ដែលមាន ID 64400ដែលគាត់កំពុងតែជ្រើសរើសខាងផ្នែកផ្នែក receptionist ឬក៏ office manager ចាចាបន្ត ID ចុងក្រោយចាបន្តទៅក្រុមហ៊ុនមួយទៀតគឺខាង Laurelton Diamonds Cambodia Co Ltd ដែលគាត់មាន ID 64331គាត់ត្រូវការ senior accountant ចំនួន1មុខតំណែងចាមានប្រិមិត្តដោយថាគាត់ comment ដដែលអញ្ចឹងតែគាត់តាក់ទងជាមួយនឹងខាងថាថាយ៉ាង excuse me I want part time job ដូចជានាងខ្ញុំបានជម្រាបអំបញ្ញមិញទៅខាងលីណាអញ្ចឹងថាបើសិនជាប្រិមិត្តដែលរកការងារក្រៅម៉ោងអាចចូលទៅតាមពីហាក់ពោះបងធំទៅហើយបន្ទាប់មកចូលទៅ theater ហើយយើងមាន part time និង full time ចាហើយនឹងខ្ញុំតាំងពីសុំសង្ខេបម្ដងទៀតសម្រាប់ ID ទាំងអស់ដែល ID ទី1ហ្នឹងមកពីខាងធនាគារយើងនិយាយការងារធម្មតាសិនគឺខាងទី1មកពីខាង PPCB គឺ ID 64553ចា ID ទី2ហ្នឹងគឺមកពីខាង CIMB Bank ចា PLC ចាដែលមាន ID 64567ចាមកពីខាង Cambodian Children Fund ID 64574ចាមកពីខាង Chipmong NC Simon Corporation ចា64577ចាហើយក៏មានពីខាង PPay Co Ltd ID 64579ខាង Westic Corporation 64585ចាខាង Westland Education Group 64617ចាមកពីខាង Embassy British Embassy ចាមាន ID ចំនួន2គឺ ID 64621និង64642ឥឡូវនេះយើងចូលមកដល់ ID សម្រាប់ Urgent Work សម្រាប់ Urgent Job គឺមាន ID ទី1គឺ ID 64632ពីខាងចម្រើន Micro Finance ចាដែល ID បន្ទាប់នោះគឺ64522មកពីខាង Southbridge International School Cambodia ចាហើយក៏មានពីខាង Yusen Logistics Cambodia Co-LTD គាត់ត្រូវការដែលគាត់ sorry ដែលគាត់មាន ID 64518ចាដែល ID បន្ទាប់នោះគឺ64400ដែលមកពីខាង Siem Reap Veterinary Care ចាចាពីខាង Laurelton Diamonds ក
Cambodia Co-LTD គាត់មាន ID 64331ចានេះគឺជា ID ដែលខាងក្រុមហ៊ុនឬក៏ខាង Startup ឬក៏ខាងអង្គការមួយចំនួនដែលគាត់កំពុងតែស្វែងរកចាមិនត្រឹមតែប៉ុណ្ណោះនេះគាត់តែជា ID ត្រុសត្រុសហើយដែលខាងនេះខ្ញុំលើកយកមកធ្វើការ live តលចាក៏ប៉ុន្តែនៅក្នុងគេហទំព័របងធំគឺមានការងារច្រើនហើយក៏ ID ក៏មានច្រើនដែរសម្រាប់គេហៅ position ហ្នឹងគឺគិតទៅគឺត្រូវជាមួយនឹងប្រិយមិត្តទាំងអស់គ្នាគឺគាត់ដែរលោកអ្នកចូលតែមើលទៅថាតា position មួយណាមើលទៅស័ក្តិសមជាមួយនឹងលោកអ្នកលោកអ្នកសម្លេចទៅហាប់តមក apply ចាចាសូមអរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាដើម្បីតាមដានការវីដេអូការ live video ការ live video របស់គេហទំព័របងធំ .com ហើយបើសិនជានាងខ្ញុំទាំងពីរឬក៏ក្រុមការងារមានកំហុសខុសឆ្គងខាងបច្ចេកទេសឬក៏ពាក្យសម្ដីអញ្ចឹងបើថានាងខ្ញុំមានពាក្យសម្ដីរៀងមើលទៅមានបញ្ហាឬក៏និយាយទៅមិនដូចខុសឆ្គងអញ្ចឹងសំខាន់អមេតាខន្តីអភ័យទោសឲ្យនាងខ្ញុំទាំងពីរផងធម្មតាការនិយាយការលេងសើចតែងតែមានការខុសខុសជារឿងធម្មតាចាចាហើយក៏សង្ឃឹមថាសប្តាហ៍ក្រោយប្រិយមិត្តអរគ្នានៅតែបន្តការតាមដានហើយសង្ឃឹមថាវីដេអូនឹងអាចជួយអ្នកទាំងអស់គ្នាហើយក៏សង្ឃឹមថាក្នុងមុខតំណែងជាច្រើនហ្នឹងសង្ឃឹមថាលោកអ្នកនឹងពេញចិត្តណាមួយហើយធ្វើការដាក់ពាក្យហើយនឹងបានជោគជ័យចាដូច្នេះពីនាងខ្ញុំលឺធីនាងខ្ញុំធីតាសូមអរគុណនិងសូមជម្រាបលា